ប៉ះត្រីអត់អូណែគឺភ្លៀងធំធំហ៎បឹងកន្លែងហ្នឹងអត់ចោលមែនគេភ្លៀងចាំបានឃើញមាត់ណា មាត់អត់ភ្លៀង មកវគ្គណាក៏ឃើញមាត់ត្រីកភ្លៀងនេះបើនៅបងផ្អាប់ចង់បានត្រីដែងបងផ្អាប់តាមតែបងអូសបងអូសមិនអត់ទេជាប់ពេញតែកាឡាហ្នឹងថាចង់បានត្រីដែងអត់ប៉ះដែងមកថាកភ្លៀងភ្លៀងធំធំទៀតណាប៉ុណ្ណាណីត្រីអីគេ មានតែប៉ុណ្ណោះថាវា ត្រីកភ្លៀងទៀតបើខ្ញុំបងកាឡា3កាឡា អូតាកភ្លៀងមែន ភ្លៀងពេញហ្នឹងប្រយ3កាឡាមិនអីទេស្រួលដោះបើកាឡា2ពិបាកដោះប៉ុន្តែធំធំមកមើល ភ្លៀងធំធំដែរ បងអូសវិញអញ្ចឹងបាច់ចូលដែង ដែងមានបើថាខ្ញុំមើល បងដែងដល់បងគ្នាច្រើនយើងម្នាក់ឯងអញ្ចឹងយើងពិបាកចូលហើយវាចូលលគុំកឆែតនេះអូសវិញមកតែថាត្រៀបមើលទៅពិបាកយកអាមើលតែផុកពពុះទៅបងប្អូនអើយមើលយ៉ាងល្អក់វល់ហ្មងផុកជ្រៅ ជ្រៅ ផុកជ្រៅយើងពិបាកមានបងអូសបងអូសបងគ្របលើកឆែតហ្នឹងទៅយើងដេញដេញដេញកឆែតទៅវិញដាក់មកតំណាញ់អញ្ចឹងទៅរៀងអន់ផោងមកដល់ភ្លាមផោដល់ហើយដាក់មកតំណាញ់នេះស្ងាត់រត់ចូលកឆែតអស់ត្រីឆ្លាតណាទាញមកមានសល់ជាប់អត់មិននឹងដោះប្រហែលត្រីហើយ ផុកទំកលៀន ផុកចង់ប្រំចកេះហ៎ ទំកលៀន ប្រំកលៀនអូក៏អូសមកដល់ហើយនោះ មួយក៏ដើរចង់រួចហ៎ ជ្រៅ មកតាកភ្លៀងហ៎ កភ្លៀងវាសវោមែនតែវាធំធំកភ្លៀងចង់ប៉ុនត្រីកថោហ៎អូយអាលាស់ទៅបងអើយមើលផុកមើលបងប្អូនអើយមើលត្រីក្រាញ់ក៏ធំធំដែរប៉ុណ្ណាណីតែក្រាញ់កាឡា3កន្លះហើយដល់អត់ចង់ចេញហ្នឹងណាចេញអត់មកទៅ3កន្លះហើយដល់អត់ចង់ចេញទៀតបោះឲ្យដល់លើផុតទៅធំធំដល់ហើយតែឃើញផុកឡើងចង់ត្រៀបហ្មងហត់នឹងអូសតំណាញ់មកយើងបងផ្អាប់អូសបងផ្អាប់អូសអត់ទៅហត់ទេតែត្រៀបហើយអូសតំណាញ់ហត់ហ្មង